បាទមួយនេះគឺខ្ញុំបរៀនឲ្យពួកយើងបង្កើត calendar ពួកយើងស្គាល់ calendar ទេបាទ prediction មើលស្គាល់ prediction ស្គាល់ឡើងនិយាយដែរឡើងនិយាយច្រើនទៀតហើយថា prediction ឲ្យវាស្គាល់ថាឡើងនិយាយបើស្គាល់ប្រតិកម្មទៅបាទឥឡូវគឺយើងប្រើនេះអានេះណែបង្កើតដូចគេអញ្ចឹងណាតាណាមក my talent my talent ចាំយើងជាអ្នកដាក់ឈ្មោះទៅបាទខ្ញុំបង្កើត label មួយបាទដាក់សញ្ជាបង្កើតតិចពីលមួយបាទឲ្យ user wide ឆ្នាំណាក៏បានបាទចង់គឺយើងចង់ដល់ឆ្នាំ5000តើថ្ងៃហ្នឹងថ្ងៃអីអញ្ចឹងទៅឆ្នាំ5000មានអីផុតមកតែវាយលេខយើងចូលទៅបាទឥឡូវខ្ញុំបង្កើត tableបាទតែប្រយតិននេះគនីអត់ខុសទេតែបោះ1ណែណែពួកយើងនឹងយកវាយកទៅបង្កើតយើងត្រូវមានអាថេបលហ្នឹង12ដើម្បីតំណាងឲ្យ12ខែមែនទេណែអាទីពីព្រោះទោះបីតែដល់ឆ្នាំ5000ក៏ខ្ញុំប្រហែលជាគិតថានៅតែ12ខែដដែលតែវាអាចប្រែប្រួលដល់ពេលដល់ពេលហ្នឹងគេថែមួយខែទៀតទៀតទៅបើយើងនៅអត់ដល់យើងធ្វើម៉េចតែឥឡូវយើងគិតថាប្រហែលអញ្ចឹងទៅហេដឹងអីមនុស្សយើងចេះមានការប្រែប្រួលចិត្តតែនិយាយត្រង់និយាយក្នុងខាត់ជើងគឹមផងឯងត្រូវឥឡូវបាទចែនយូរីបាទខ្ញុំតំណាងខ្ញុំធ្វើតែមួយខែពួកយើងទេតែពួកយើងអាចកូពីបានពី10ខែដល់ងាយណាហ្នឹងឥឡូវខ្ញុំធ្វើមួយខែសិនយើងតែងតែប្រាក់ខោជំនួយមែនទេបាទចឹង right click event window open ចឹងហ៎បាទកុំប្រើ default អីប្រែងោកយើងប្រើចាប់តែលោកអ្នកទាំងអស់នេះមិនគាត់បកកាត់អាសាត់ហ្នឹងទេតែបកកាត់អាសាត់ហ្នឹងហ្នឹងចឹងទីនាំវាទៅ control space ងាប់ជាកុំចាញ់ណាបើយើងមិនគាត់បកកាត់ហ្នឹងណាបាទមកវត្តវាអាចដែរset model ខ្ញុំ add ទៅadd column ដូចជា sunday ដូចជា monday tuesday thursday wednesdayThursday Friday Saturday យ៉ាងហ្នឹងរ៉ានខូចវាឡើងមកយ៉ាងហ្នឹងវាប៉ណ្ណឹងណាតែយើងចង់ឲ្យវាមាន fail ហាច់ស្រេចមានរោហាច់ស្រេចណាmode1.set row set row count បាទ6រោណែពួកយើងមើលនេះបោះគេគេដាក់6រោហាច់ស្រេចពីគ្រូមួយខែមានដល់6អាទិត្យឯងអាចមួយខែវាយ៉ាងច្រើនបានដល់5អាទិត្យថ្ងៃខ្លះមានដល់5
តែមិនអាចថាអាចដល់600ឥឡូវជំទួពួកយើងមើលដែរបើសិនជាថ្ងៃទី1ត្រូវជាថ្ងៃຕົកវិញអញ្ចឹងថ្ងៃទី31ត្រូវថ្ងៃណាថ្ងៃនេះម្ល៉ាំងដល់600មែនទេបាទចាំបាត់មិនដល់600ឲ្យមើលខ្ញុំចែកខ្លួនឯង600អញ្ចឹងឥឡូវយើងអើអាស្អីគេសុំលីវាណាបាទធ្វើម៉េចទៅចែកយ៉ាងហ្នឹងមកអឺខ្លាញ់លើវាចូលទៅកាន់អឺខាងក្រោមនេះវាដាក់ពាក្យថា so vertical line and horizontal line បាទអានេះរោហាយយើងបន្ថែមចំពោះហ្នឹងឲ្យធំទៅទៅអឺ24នេះយ៉ាងដែរបាទតាមមើលយ៉ាងហ្នឹងហ្នឹងបាទឥឡូវយើងត្រូវកាត់ឲ្យគាត់ស្រេចបានតែមួយ cell bell បានហើយតែ cell bell វាយើងអឺអីគេអឺ cell អីគេ column selection allow នេះ column selection allow ពី column selection allow ទៅយើងនឹងអាចឲ្យគាត់ស្រេចបានតែតែឥឡូវបរួញនេះឡើងលើបន្តិចអឺៀបអីបន្តិចណាអីទៀតតោះគេណាអូថោរីយើងឌីហ្សាញមានតោះណាមើលខ្ញុំមិនតអែលកលឹមអែលរោផងបាទឥឡូវសំខាន់បែបឌីហ្សាញរបស់ហ្នឹងតូចតែឥឡូវខ្ញុំសរសេរកូដចែណែណែមើលមើលនៅពេលណាដែលខ្ញុំវាយឆ្នាំ2013 intern មកឲ្យវាអាយពុតប្រដេតិនខែទី1នៃឆ្នាំ2013យើងដឹងហើយថ្ងៃខែ1នេះគឺដាច់ខែ31តែខ្ញុំទូបងឯងថាតើវាគួរអាចផុតលេខ1ចាប់ពីថ្ងៃណាមកដឹងអត់អត់ដឹងទេបាទអាខែ1មិនបញ្ហាចុះប្រសិនបើយើងធ្វើសម្រាប់12ខែអាខែខ្លះគឺដាច់30ខែខ្លះដាច់31ខែខ្លះ28 29មែនទេណែអា4ឆ្នាំម្ដងណាចាំមានថា4ឆ្នាំប្រូក្រាមយើងខំម្ដងបាទយើងមានកោត13តេសវាមើលតាគេណែមានខ្លះមួយឈ្មោះតាខ្លះកាលិនដាដើម្បីដឹងព័ត៌មានហ្នឹងបាទណាហើយខ្ញុំប្រែកោតឲ្យមើលនៅពេលនេះ enter លើអានេះ right click event key type បាទតាលក្ខណៈប្រសិនបើ evt.get key chart map 10ណាបាទយើងចាប់ផ្ដើមទាញចំណ័យមក in year ចេញពី integer.value of native year.get type យ៉ាងហ្នឹងបាទ in month មកទៅហ្នឹង month យើងសម្រាប់ធ្វើខែណាខែ1មែនទេបាទin ដាច់របស់វាបើយើងដាក់លេខ1មិនមែនខែ1ទេគឺខែ2ណាបាទអញ្ចឹងសូមដាក់លេខ0លេខ0មានន័យថា in ដាច់របស់ខែ1បាទណាប្រយ័ត្នកន្លែងហ្នឹងប្រយ័ត្នច្រឡំ in day បាទ birthday អត់ទេដាក់លេខ1បាទណាអញ្ចឹងយើងមិនចាំដឹងថាតើថ្ងៃខែហ្នឹងវាត្រូវដាច់ខែប៉ុន្មានតាពីថ្ងៃណាមកបាទប្រើខ្លះ calendar មក calendar ឯកក៏ទៅតាម calendar វិញតែចាំទៅcalendar ID mana calendar.getinset next cd.set បាទ initialize object នេះបាទ initialize object ណាពីព្រោះ calendar នេះវាជា interface សំទុះជា abstract class អញ្ចឹងបើជា abstract class វាមិនពេលដែលយើងបង្កើត object ចេញវាចាំបាច់ត្រូវ override នៅវាតតែដោយសារគេ override ហើយគេយើងប្រើ method get instance ហ្នឹងទៅវា override យើងហើយណាអញ្ចឹងយើង set អានេះចូលទៅយើងនឹងដឹងថាតើថ្ងៃចាប់ផ្ដើមនៃខែហ្នឹងនៃខែឆ្នាំហ្នឹងថ្ងៃទីប៉ុន្មានបាទនេះប្រើកូដនេះណាបាទប្រើកូដនេះអញ្ចឹងខ្ញុំសូម declare in fact ស្មើទៅនឹង cd.get ណាបាទ cd.getដែលតាមកំណត់តែពីរដងណាទេអឺ day of week យើងនឹងដាក់ថាថ្ងៃចាប់ផ្ដើមដំបូងនៃខែឆ្នាំហ្នឹង
ត្រូវនឹងថ្ងៃទីប៉ុណ្ណាអញ្ចឹងហ៎បាទឥឡូវខ្ញុំអាចជួយតាមយ៉ាងតោះទៅបាទបាទបាទ2013បាទយើងមើលត្រូវថ្ងៃទី3អញ្ចឹងហ៎បាទថ្ងៃទី3ថ្ងៃអីពួកយើងមើល1 2 3ថ្ងៃអង្គារមែនទេឥឡូវយើងមើលប្រតិទិនគេមើលខែ1ឆ្នាំ2013ថ្ងៃអង្គារមែនទេបាទអោះឥឡូវបើយើងចង់ដឹងថាតើឆ្នាំ2014ថ្ងៃខែ1ហ្នឹងថ្ងៃចាប់ដើមថ្ងៃអីថ្ងៃ4អញ្ចឹងហ៎បាទអញ្ចឹងវានឹងជួយកំណត់ឲ្យយើងឲ្យស្វ័យប្រវត្តិណាហ្នឹងហើយបាទអញ្ចឹងយើងដឹងអឺនេបូននេជឿគ្រូតើជឿគ្រូចុះអាយបើអត់ឃើញទេមើលឃើញតើឥឡូវថ្ងៃ4ណាតែយើងត្រូវការចង់ដឹងមួយទៀតតើអាថ្ងៃខែហ្នឹងវាដាច់ខែទីប្រមាណណែបាទរកអាចំនួនថ្ងៃដែលធំបំផុតណា in month day មកនឹង CD dot get actual month បាទ CD dot day of month បាទយើងតែប៉ុណ្ណឹងវានឹងទទួលយកថ្ងៃដែលធំបំផុតនៃថ្ងៃខែឆ្នាំហ្នឹងដែលយើងបានប្រែណាឥឡូវខ្ញុំដាក់ម៉ាក់នេះតាមហ្នឹងអឺ2013វាធម្មតាតាមមួយមែនទេបាទខែ1តាមមួយទោះបី2000ប្រហែលក៏តាមមួយដែរអញ្ចឹងហ៎បាទឥឡូវខ្ញុំកែចេះខ្ញុំដាក់ខែ2ខែ1វិញខែ1អញ្ចឹងវាមិនទៅជាខែកុម្ភៈមែនទេបាទនេះទី1អញ្ចឹងវាទៅខែកុម្ភៈអាខែកុម្ភៈវា28ឆ្នាំហ្នឹង28មែនទេបាទ2013 intern មកបាទមើលនេះមើលនេះខ្ញុំអាចពួកមាននេះ28មែនទេបាទអញ្ចឹងយើងនឹងទទួលព័ត៌មាននឹងបានយើងដឹងថ្ងៃចាប់ផ្ដើមយើងដឹងថ្ងៃបញ្ចប់របស់វាណាតទៀតមែនទេតទៀតក៏ប៉ុន្តែណែអាជេ table យើងនេះអាជេ table យើងនេះថ្ងៃទី1មែនមែនបើយើងគិតកលឹមវិញអានេះវាគិតជា index ដែរ Sunday នេះគឺលេខ0ដែរមែនទេវាជា table យើងមែនទេបាទ Tuesday គឺមិន3ទេ Tuesday គឺ2ទេអញ្ចឹងវាតែជា1អញ្ចឹងចេះពេលណាដែលយើងទាញយកអាតាមីបានមកហើយខ្ញុំចាប់ដើមទៅ start តបតែយ៉ាងណានេះខ້ອຍក្រោយមកវាដូចគ្នាណាបាទលែកជេស្មើបាទខ្ញុំចាប់ដើមប្រើលុយដើម្បីបោះសិនថ្ងៃគិនអាយស្មើមួយអាយតូចជាងឬស្មើម៉ាក់ D បាទអាយក៏មកអេកូននេះមានន័យថាម៉េចកូននេះមានន័យថាម៉េចរត់ពីថ្ងៃទី1រហូតដល់ត្រង់ថ្ងៃចុងក្រោយថ្ងៃចុងក្រោយថ្ងៃណាក៏បាន28ក៏បាន29ក៏បាន30ក៏បាន31ក៏បានមែនទេហ្នឹងហើយដែលប្រើ mode 1.set value at ណែបាទដាក់ i ចូលពីព្រោះ i ហ្នឹងមិន1 2 3 4 5បាទ index របស់វាទៅដាក់ j ពីព្រោះមុនដំបូងយើងនឹងអាចផុត row index 0មិនចឹងហ៎បាទតែនេះកលឹមមិនដឹងពីតាពីលេខប្រមាណមកទេកលឹមត្រូវស្ដាពី8នេះអាចតែយើងដឹងពីកលឹមមកនេះចឹងហ៎ហ្នឹងហើយបាទអែនឹងចាប់ហើយខ្ញុំឲ្យស្ដាប់ពួកយើងមើលថានេះមិនខ្ញុំឲ្យស្ដាប់ដល់បងអញ្ចឹងនៅពេលណាដែលអែនេះចូលហើយយើងត្រូវកែ1កលឹមកែ1ចឹងហ៎តែបើកែជ្រុលវាត្រូវធ្លាក់បែកធ្លាក់ចុះមកក្រោមវិញចឹងហ៎បាទអញ្ចឹងដាក់លក្ខណៈប្រសិនបើស្ដាប់បាទប្រសិនបើស្ដាប់ហ្នឹងស្មើស្មើ7បាទវារត់ដល់លេខ7ហើយយើងឲ្យស្ដាប់ហ្នឹងឲ្យស្មើមកចូលវិញចឹងហ៎បាទតាមរយៈបទទីថ្ងៃអាទិត្យទៅវិញចឹងហ្នឹងហើយបាទក៏ប៉ុន្តែពេលដែលរបស់ពីថ្ងៃអាទិត្យទៅវិញទោះថារបស់នៅរោមួយគ្នាហ្នឹងឬក៏រោធ្លាក់មកក្រុមណាបើរោធ្លាក់មកក្រុមត្រូវឲ្យជេហ្នឹងកើមួយចឹងហ៎ប៉ុណ្ណឹងចាប់តបទៅបានហើយបាទរ៉ានជួយតាមបាទឆ្នាំ2013ចំមិនទៅចឹងវិញអូឯងយកថ្ងៃនេះចាអឺពីដែរអត់ខែមួយខែពីរដែរណាចាំថ្ងៃ
បាទឆ្នាំ2018 10មើលមកដូចគ្នាអត់ដូចអើដូចមែនទេណាឥឡូវខ្ញុំចង់ដឹងឆ្នាំ5000ប្រហែលតែខែ1ត្រូវនឹងថ្ងៃអីដាក់5000បបអ៊ីនធើមមកចំឆ្នាំ5000មានថ្ងៃមួយពីរដងអឺបងជឿចាំដល់ឆ្នាំ5000ដល់ហើយណាណាខ្ញុំនិយាយលេងទេអ្វីដែលយើងខុសមិញពីព្រោះអាឆ្នាំ5000នេះតាពីថ្ងៃពុទ្ធទៅអញ្ចឹងយើងមានបានបោះពីអាយើងមានបានលុបទៅនៃចាក់ចោលដែរអញ្ចឹងហ៎បាទអានឹងហើយដែរជាបញ្ហាបាទធ្វើលេងទេអញ្ចឹងកន្លែងនេះមុនពេលណាដែលយើងបោះទៅនៃថ្មីចូលត្រូវលុបទៅនៃចាក់របស់ជេតេប៊ុលចេញបាទ mode1.remove all តិចមែនទេបាទ mode1.set row count ឲ្យវាមក6វិញអញ្ចឹងទៅនៃថ្មីហ៎អញ្ចឹងហ៎ហ្នឹងហើយបាទរ៉ានតាមមើលយើងវាយឆ្នាំ2013មកបានប៉ុណ្ណឹងបាទដល់ពេលឆ្នាំ5000ចាំមកមើលបាត់មកបញ្ហាមែនទេតែជឿតែមើលដល់ឆ្នាំ5000មិនប៉ុណ្ណឹងបើចាំមិននិយាយពួកយើងមើលតែក្នុងកុំព្យូទ័រហ្នឹងមិនដឹងទេមែនទេហ្នឹងហើយបាទអញ្ចឹងយើងអាចធ្វើបានណាយើងអាចធ្វើបានទៅដល់ផ្ទះវិញណាទៅដល់ផ្ទះវិញពួកឯងត្រូវកុំពីអាហ្នឹងឲ្យបាន210តែដូចជាអត់មានអីបាក់ទេពីព្រោះខ្ញុំធ្វើកោតនេះមួយមិនមែនដល់តម្រូវតែខែមួយហ្នឹងឯណាចឹងហ៎បាទណាពួកឯងអាចទៅឆ្នៃតែខ្ញុំសុំម្យ៉ាងខានគូពីផាដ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 ាកឡោនេះហ្នឹងគូពីផាដាដាបោះខានចឹងហ៎តែប្រើខ្លះឲ្យយើងមកប្រើសម្រាប់ table ទាំង12ចឹងហ៎បាទប្រើខ្លះដើម្បីឲ្យ table ទាំង12ណាបាទនាំនេះធ្វើទៅជាកណ្ដោអនុស្សាវរីយ៍